តូចហើយបន្តមកអង្គុយអីទៅណែអឺបង ហើយហើយមករោឡើងនេះទីទៅ ម៉េចអើល្អៃមុខនេះ អ្នកភូមិលើកច្រើនណាស់ នេះច្រើនទៅម៉េច គេកំប៉ុងតាមរោតែមិនដឹងពីណាទេទៅទៅឆេះម៉ាស៊ីនកាត់ស្មៅតាមថ្នល់នឹងយប់មិញមកមួយហើយខ្ញុំមិនបានធ្វើអីឯណា ចាខ្លាចទៅអីចា ក៏គេមកសួរណោះ ចាគេមកសួរក៏ប្រាប់គេតើបានធ្វើអី ណាណាខ្ញុំថាមិនដឹងទេគេថាម៉ាស៊ីនញ៉ាំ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 កាត់ស្មៅគេថ្នល់វិញហ្នឹងយប់មិញមានណាដេកណាគេប្លង់ ចិនណាចុះបន្ទួយដឹងដែរ ដូចជាអាងា អូ អឺអាងាអាវីនឹងពីរនាក់ហ្នឹងយប់មិញណោះ ចាបើមិនមែនយើងក៏ភ័យទៅអី ខ្លាចគេសួរយើងណា គេសួរក៏ប្រាប់ថាមិនមែនក៏មិនមែនហើយ គេសួរយើងតបបាក់យើងប្រាប់ណា មែនចាស់ទៀតហើយសិចិត្តទៅវិញណា ខ្លាចយើងជាគេសួរមកយើងច្រឡំប្រាប់ការពិតទៅ ការពិតមែនទេចាមែនយ៉ាងណាទេ អាងាហ្នឹងហើយ តែការពិតណាចាចាំមិញ យើងប្រាប់ណាខ្លាចវាខឹងយើងណាហើយវាឆ្ងល់ដែរអាថ្ងៃមិនធ្វើទៅធ្វើយប់ម្នាយតបឆែមម៉ាស៊ីនកាត់ស្មៅគិនថ្នល់ងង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 ងហើយអាថ្ងៃច្បាស់កន្លែងព្រមធ្វើម្នាយឲ្យធ្វើឲ្យតាគេនេះមែនមានណាមកទីក៏កប្រេកតែជួបខ្ញុំគេសួរជួបខ្ញុំគេសួរហើយឲ្យគេស្ងាត់សិនទៅចាំទៅជួបគេម្នាយឲ្យនេះពីណាមកទេហើយកុំទៅប្រាប់ពីណាណាតែខ្ញុំនៅទៅនេះណា ទៅប្រាប់ធ្វើអី មេភូ ចាទៅដេកផ្ទះទេ ទៅទៅ អឺខ្ញុំមិនដែលឃើញបតូចម៉ាំងខអីក៏ភ័យណាញឿបលេះបតូចឯងដឹង អត់ទេអត់ទេ នោះ មិនអី អឺចៅក៏ភ័យ វីទេកាត់ស្មៅយប់បាញ់ ខ្ញុំដេកហើយប្រឡោះ ខ្ញុំតែម៉ោង6ល្ងាចខ្ញុំដេកហើយម្នាយហើយមក6ល្ងាចខ្ញុំដេកហើយអឺតែធ្វើអីកាន់តែម្នាយហើយវិញ ប៉ះទៅផ្ទះមិនរកភ្លៀងណាបតូចឯង ទៅពីសួរណា ចៅនៅនេះរហូតតា ឆ្ងប់ฉันមានណាដឹងតិចហើយមករកអីណា ខ្ញុំដើរលេងតាមនេះឯងដើរវាក់រហូត ទៅណាជួបរហូតម្នាយខំតិចទៅនេះហើយ ណាខ្ញុំចង់ជួបហ៎ ហើយខ្ញុំអាគេហ្នឹងគេមិនចង់ឲ្យពីណាជួបហើយមកមានអ្នកមកជួបទៀត